ភាពសូមចម្រើនពរដល់ពុទ្ធបរិស័ទទាំងឡាយក្នុងខ្សែវីដេអូនេះអាត្មាភាពនឹងសម្ដែងអំពីសត្វនរកដែលព្រះដ៏មានប្រភាទ្រង់សម្ដែងផ្ទាល់ក្នុងទេវទូតសូត្រនិងដកស្រង់ក្នុងអត្ថកថាខ្លះនៅខាងចុងបានអធិប្បាយអំពីសត្វប្រេតមានសម្ដែងដូចតទៅព្រះដ៏មានប្រភាទ្រង់បង្ហាញផ្លូវដល់សត្វលោកដោយសរុបមាន7ផ្លូវគឺ1លោភៈគឺសេចក្តីលោភលន់ហួងហែងជាប់ស្អិតនឹងប្រពន្ធកូននិងទ្រព្យសម្បត្តិរបស់ខ្លួនឬទ្រព្យអ្នកដទៃដោយការលួចឆក់ប្លន់ឬសម្លាប់ម្ចាស់ទ្រព្យជាដើមព្រោះការជាប់ចម្ពាក់ឬការលោភលន់នោះឯងទើបនាំឲ្យកើតជាប្រេតអសុរកាយភាគច្រើន2ទោសៈគឺសេចក្តីក្រោធការកាយសាហាវរហូតដល់សម្លាប់គេជាដើមទោសៈនេះជាផ្លូវនាំទៅកើតកន្លែងកាយសាហាវដូចគ្នាគឺកន្លែងធ្វើទារុណកម្មផ្សេងផ្សេងឲ្យលឺសូរតែសំឡេងស្រែកកំហោកគំរាមកំហែងឲ្យកាប់ឲ្យសម្លាប់គឺនាំទៅកើតក្នុងនរកភាគច្រើន3មោហៈគឺសេចក្តីល្ងងវង្វេងមិនដឹងធម៌មិនដឹងខុសត្រូវមិនដឹងគុណទោសមោហៈនេះនាំទៅកើតកន្លែងវង្វេងមិនដឹងខុសត្រូវដូចគ្នាគឺនាំទៅកើតជាសត្វតិរិឆានភាគច្រើន4សិល5និងកុសលកម្មបត្តិ10ជាធម៌អប់រំកាយវាចាចិត្តឲ្យមានរបៀបរៀបរយជាផ្លូវនាំទៅកើតជាមនុស្ស5មហាកុសល8ជាធម៌ធ្វើឲ្យចិត្តទន់ភ្លន់ចូលចិត្តធ្វើបុណ្យទានរក្សាសិលចម្រើនភាវនាជាផ្លូវនាំទៅកើតជាទេវតា6សមថកម្មដ្ឋានជាធម៌ធ្វើឲ្យចិត្តស្ងប់ពីកិលេសមានអារម្មណ៍តែមួយជាផ្លូវនាំទៅកើតនៅព្រហ្មលោក7វិបស្សនាកម្មដ្ឋានជាធម៌នាំឲ្យមានបញ្ញាធ្វើដំណើរទៅតាមមគ្គអង្គ8ជាផ្លូវទៅកាន់ព្រះនិព្វានតទៅនឹងអធិប្បាយផ្លូវ2ប៉ុណ្ណោះគឺផ្លូវទៅកាន់នរកនិងផ្លូវទៅកាន់ប្រេតផ្លូវទៅកាន់នរកគឺទោសៈជាផ្លូវនាំទៅកើតក្នុងនរកភាគច្រើនមហានរកគឺនរកធំមាន8រណ្ដៅគឺ1សញ្ជីវនរកសត្វនៅក្នុងនរកនេះការកើតជាមនុស្សជាព្រះរាជាមហាមាត្រឬអ្នកមានអំណាចដឹកនាំប្រជាជនបានសង្កត់សង្កិនបៀតបៀនប្រជាជនដោយអយុត្តិធម៌ដូចជាកាត់ក្តីឲ្យមនុស្សត្រូវទៅជាខុសមនុស្សខុសទៅជាត្រូវជាដើមឬមហាចោរប្លន់រហូតដល់សម្លាប់មនុស្សបុគ្គលដូចបានពោលមកភាគច្រើនធ្លាក់ក្នុងនរកនេះនរកនេះស្លាប់កើតស្លាប់កើតនៅទីនោះរហូតបើកម្មនៅមិនទាន់អស់ទើបហៅថាសញ្ជីវនរក2កាលសុតនរកសត្វនៅក្នុងនរកនេះកាលកើតជាមនុស្សបានបៀតបៀនសម្លាប់ភិក្ខុសាមណេរតាបោះឬធ្វើជាពេជ្ជឃាតសម្លាប់មនុស្សឬភិក្ខុសាមណេរដែលទ្រុសិលបុគ្គលដូចបានពោលមកភាគច្រើនធ្លាក់ក្នុងនរកនេះនរកនេះត្រូវនិរិយាបាលវាយដោយខ្សែតីខ្មៅហើយច្រាស់ដោយដឹងទើបហៅថាកាលសុតនរកម្យ៉ាងទៀតនៅក្នុងសង្កច្ចៈជាដកបានពោលថាអ្នកដែលសម្លាប់ឪពុកម្ដាយក៏ធ្លាក់ក្នុងកាលសុតនរកនេះខ្លះដែរ3សង្ឃាតនរកសត្វនៅក្នុងនរកនេះកាលកើតជាមនុស្សបានបៀតបៀនដំរីសេះគោក្របីជាដើមនិងបៀតបៀនសត្វដែលធ្វើប្រយោជន៍ឲ្យខ្លួននិងពួកព្រានសម្លាប់សត្វទាំងឡាយបុគ្គលដែលបានពោលមកភាគច្រើនធ្លាក់ក្នុងនរកនេះនរកនេះមានភ្នំដែក2ដ៏ធំរមៀលកិនសត្វនរកទើបហៅថាសង្ឃាតនរក4រោរវៈឬធូមៈរោរវៈនរកសត្វនៅក្នុងនរកនេះកាលកើតជាមនុស្សជាអ្នកនេសាទឬដុតព្រៃបំផ្លាញទីលំនៅរបស់សត្វឬក្រុងសត្វស្លាបជាដើមទុកសម្លាប់និងអ្នកសេពសុរាហើយប្រទុះសរាយអ្នកដតីបុគ្គលដូចបានពោលមកភាគច្រើនធ្លាក់ក្នុងនរកនេះនរកនេះសត្វនរកយំស្រែកឬសំឡេងខ្លាំងទើបហៅថារោរវៈឬធូមៈរោរវៈនរក5មហារោរវៈឬជាលរោរវៈនរកសត្វនៅក្នុងនរកនេះកាលកើតជាមនុស្សបានលួចទ្រព្យឪពុកម្ដាយលួចទ្រព្យគ្រូអាចារ្យលួចរបស់ភិក្ខុសាមណេររបស់អ្នកមានសិលលួចគ្រឿងសក្ការៈបូជាព្រះរតនត្រ័យជាដើមបុគ្គលដូចបានពោលមកភាគច្រើនធ្លាក់ក្នុងនរកនេះនរកនេះសត្វនរកយំស្រែកមានសំឡេងឮខ្លាំងជាងនរកមុននោះទៀតទើបហៅថាមហារោរវៈឬជាលរោរវៈនរក6តាបណនរកសត្វនៅក្នុងនរកនេះកាលកើតជាមនុស្សបានដុតកុដវិហារសាលាបរិយត្តិធម៌ប្រាសាទរំលាយចេតិយបុគ្គលដូចបានពោលមកភាគច្រើនធ្លាក់ក្នុងនរកនេះនរកនេះធ្វើឲ្យសត្វនរកក្តៅខ្លាំងទើបហៅថាតាបណនរក7មហាតាបណៈឬបតាបណៈនរកសត្វនៅក្នុងនរកនេះកាលកើតជាមនុស្សជាអ្នកយល់ក្នុងអកុសលធម៌ថាជាកុសលក្នុងកុសលធម៌ថាជាអកុសលឬបុគ្គលមានឧច្ឆេតទិដ្ឋិយល់ថាសូន្យស្លាប់ហើយលែងកើតទៀតឬមានសសតទិដ្ឋិគឺយល់ថាទៀង ថាមនុស្សស្លាប់ហើយកើតជាមនុស្សទៀតសត្វស្លាប់ហើយកើតជាសត្វទៀតឬមានណតិកទិដ្ឋិយល់ថាធ្វើបុណ្យមិនបានបុណ្យធ្វើបាបមិនបានបាបឬមានអហេតុកទិដ្ឋិយល់ថាមនុស្សឬសត្វល្អឬអាក្រក់ទាំងនេះមិនមានហេតុមកអំពីបុណ្យបាបធ្វើឲ្យកើតឡើងទេអាស្រ័យកើតឡើងឯងឬមានអកិរិយទិដ្ឋិយល់ថាមនុស្សសត្វទាំងឡាយធ្វើបុណ្យធ្វើបាបក៏ឥតមានផលទោះជាកំពុងធ្វើក៏ឥតមានហេតុអ្វីធ្វើឲ្យកើតឡើងបុគ្គលដូចបានពោលមកភាកច្រើនធ្លាក់ក្នុងនរកនេះនរកនេះធ្វើឲ្យសត្វនរកក្តៅជាងនរកមុននោះទៀតទើបហៅថាមហាតាបណៈឬបតាបណៈនរក8អវេជ័យនរកសត្វនៅក្នុងនរកនេះកាលកើតជាមនុស្សបានធ្វើអនន្តរិយកម្មណាមួយគឺសម្រាប់មេដាបិតាសម្រាប់ព្រះអរហន្តញ៉ាំងព្រះលោហិតព្រះសាស្តាឲ្យពុះពងឡើងញុះញង់សង់ឲ្យបែកគ្នានិងបុគ្គលរំលាយព្រះចេតិយរំលាយព្រះពុទ្ធរូបរំលាយដើមពោធិព្រឹក្សតេះដៀលព្រះអរិយបុគ្គលអ្នកមានគុណនិងបុគ្គលយល់ខុសក្នុងនិយតមិច្ឆាទិដ្ឋិមានណតិកទិដ្ឋិជាដើមបុគ្គលដែលបានពោលមកភាកច្រើនធ្លាក់ក្នុងនរកនេះនរកនេះមិនទំនេរអំពីភ្លើងមិនទំនេរអំពីសត្វនរកនិងមិនទំនេរអំពីសេចក្តីទុក្ខឡើយទើបហៅថាអវេជ័យនរកប៉ុន្តែមានសត្វខ្លះធ្វើអនន្តរិយកម្មដែរតែទៅធ្លាក់ក្នុងលោហៈគម្ពីឧសតនរកដូចជាព្រះបាទអាជាតសតុជាដើមមាននរកតូចៗទៀតហៅថាឧសតនរកមាន5រណ្ដៅគឺ1គូថនរកគឺនរករណ្ដៅលាមកស្អុយ2កុកុលនរកគឺនរកផេះក្តៅ3សិមពលីវណនរកគឺនរកព្រៃឈើរកា4អសិបតវណនរកគឺនរកព្រៃឈើមានស្លឹកជាដាវឬកំបិតឬនរកព្រៃស្មៅសសិត5វេត្រនីនរកគឺនរកស្ទឹងទឹកប្រៃឬស្ទឹងទឹកផ្សារឧសតនរកនេះបើរាប់ដោយពឹស្ដាមាន256រណ្ដៅគឺនៅក្នុងមហានរកនីមួយៗមានឧសតនរក32រណ្ដៅដូច្នេះមហានរក8រណ្ដៅគុណនឹងឧសតនរក32ត្រូវជា256រណ្ដៅហេតុអ្វីបានជាមនុស្សខ្លះស្លាប់ទៅកើតក្នុងនរកខ្លះមិនធ្លាក់នរកគឺហេតុមកអំពីមនុស្សទាំងឡាយដែលរស់នៅក្នុងលោកនេះមានការប្រព្រឹត្ត4យ៉ាងគឺ1បុគ្គលខ្លះចូលចិត្តធ្វើតែបុណ្យ2បុគ្គលខ្លះចូលចិត្តធ្វើបុណ្យខ្លះនិងធ្វើបាបខ្លះស្មើៗគ្នា3បុគ្គលខ្លះចូលចិត្តធ្វើបាបច្រើនជាងធ្វើបុណ្យ4បុគ្គលខ្លះចូលចិត្តធ្វើតែអំពើបាបបុគ្គលទី1ចូលចិត្តធ្វើបុណ្យច្រើនដូច្នេះបុគ្គលនេះស្លាប់ទៅភាកច្រើនមិនបានធ្លាក់ក្នុងនរកទេអាចទៅកើតជាមនុស្សឬទេវតាបុគ្គលទី2ចូលចិត្តធ្វើបុណ្យនិងធ្វើបាបស្មើគ្នានិងបុគ្គលទី3ចូលចិត្តធ្វើបាបច្រើនជាងធ្វើបុណ្យបុគ្គលពីរពួកនេះបើស្លាប់ទៅធ្លាក់នរកមានឱកាសទៅជួបព្រះយមរាជដើម្បីសួរក្នុងទេវទូត5យ៉ាងបុគ្គលទី4ចូលចិត្តធ្វើតែអំពើបាបបុគ្គលនេះបើស្លាប់ទៅធ្លាក់នរកគឺធ្លាក់ដោយត្រង់តែម្ដងមិនបានទៅជួបព្រះយមរាជដើម្បីសួរក្នុងទេវទូត5យ៉ាងទេរឿងដែលតាក់ទងនឹងនរកនេះគឺព្រះសាស្តាទ្រង់សម្ដែងក្នុងទេវទូតសូត្រកាលព្រះអង្គទ្រង់ប្រថាប់នៅវត្តចេតពុនក្បែរក្រុងសាវត្ថីព្រះអង្គទ្រង់សម្ដែងនឹងភិក្ខុទាំងឡាយថាឧបមាដូចមានផ្ទះពីរក្នុងផ្ទះនោះមានបុរសភ្នែកភ្លឺម្នាក់ឈរនៅកណ្ដាលផ្ទះបុរសនោះរមែងឃើញពួកមនុស្សដែលកំពុងចូលទៅក្នុងផ្ទះក្តីចេញពីផ្ទះទៅក្តីឬកំពុងធ្វើដំណើរទៅមកក្តីសេចក្តីនេះមានឧបមាយ៉ាងណាគឺមានឧបមាដូចជាតថាគតដែលមានទិព្វចក្ខុដ៏បរិសុទ្ធកន្លងលើសចក្ខុមនុស្សធម្មតារមែងឃើញនៅពួកសត្វលោកដែលស្លាប់ហើយកើតជាសត្វថោកទាបនិងសត្វដ៏ខ្ពង់ខ្ពស់មានសម្បុរល្អសម្បុរអាក្រក់មានដំណើរទៅល្អដំណើរទៅអាក្រក់តថាគតដឹងច្បាស់នៅពួកសត្វដែលអន្ទោលទៅតាមកម្មរបស់ខ្លួនថាអើណសត្វទាំងឡាយនេះប្រកបដោយកាយទុច្ចរិតវចីទុច្ចរិតនិងមโนទុច្ចរិតជាអ្នកតេះដៀលព្រះអរិយទាំងឡាយជាមិច្ឆាទិដ្ឋិប្រកាន់នៅអំពើជាមិច្ឆាទិដ្ឋិនោះសត្វទាំងនោះបែកធ្លាយរាងកាយបន្ទាប់អំពីស្លាប់ទៅរមែងទៅកើតក្នុងកំណើតប្រេតវិស័យកើតក្នុងកំណើតសត្វតិរិឆានកើតក្នុងកំណើតអសុរកាយនិងកើតក្នុងកំណើតនរកសត្វដែលធ្លាក់នរកត្រូវពួកនិរិយបាលចាប់យកទៅថ្វាយព្រះយមរាជព្រះយមរាជបានសួរក្នុងទេវទូតទី1និងបុរសឬស្ត្រីនោះថាណែអ្នកដ៏ចម្រើនអ្នកឯងមិនបានឃើញទេវទូតទី1ដែលកើតប្រកបក្នុងមនុស្សលោកទេឬអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានឃើញទេព្រះយមរាជសួរថាមនាលអ្នកដ៏ចម្រើនអ្នកឯងមិនបានឃើញកូនខ្ចីកំពុងដេកផ្ងាដេកត្រាំទឹកម៉ូតនិងលាមករបស់ខ្លួនក្នុងមនុស្សលោកទេឬអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គបានឃើញព្រះយមរាជសួរថាណែអ្នកដ៏ចម្រើនកាលអ្នកឯងដឹងក្តីរហូតដល់ចាស់តើបានគិតទេថាអាត្មាអញមានជាតិទុកជាធម្មតា មិនកន្លងជាតិទីទុកទៅបានឡើយដូច្នេះអាត្មាអញគួរតែធ្វើអំពើល្អដោយកាយវាចាចិត្តដើម្បីជាហេតុឲ្យរួចផុតអំពីជាតិទីទុកនោះដូច្នេះដែរឬទេអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានគិតឃើញដូច្នោះទេខ្ញុំព្រះអង្គជាមនុស្សមានសេចក្តីប្រមាទព្រះយមរាជបានពន្យល់អ្នកនោះថាមនាលអ្នកដ៏ចម្រើនព្រោះតែសេចក្តីប្រមាទបានជាអ្នកឯងមិនបានធ្វើអំពើល្អដោយកាយវាចាចិត្តអើអ្នកដ៏ចម្រើនបើអ្នកឯងមានសេចក្តីប្រមាទយ៉ាងណាពួកនិរិយបាលនឹងធ្វើចំពោះអ្នកឯងយ៉ាងនោះវិញត្បិតបាបកម្មរបស់អ្នកឯងនោះមិនមែនមេដាបិតាធ្វើឲ្យទេមិនមែនបងប្អូនប្រុសបងប្អូនស្រីមិនមែនពួកមិត្តអាមាត្យមិនមែនពួកញាតិសាលោហិតមិនមែនពួកសមណៈព្រាហ្មណ៍មិនមែនទេវតាទាំងឡាយធ្វើឲ្យទេឯបាបកម្មនោះអ្នកធ្វើដោយខ្លួនឯងអ្នកឯងនឹងត្រូវទទួលវិបាកកម្មនោះដោយខ្លួនឯងលុះព្រះយមរាជសួរក្នុងទេវទូតទី1និងបុរសឬស្ត្រីនោះហើយទើបសួរក្នុងទេវទូតទី2ថាណែអ្នកដ៏ចម្រើនអ្នកឯងមិនបានឃើញទេវទូតទី2ដែលកើតប្រកបក្នុងមនុស្សលោកទេឬអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានឃើញទេព្រះយមរាជសួរថាណែអ្នកដ៏ចម្រើនចុះអ្នកឯងមិនបានឃើញស្ត្រីឬបុរសដែលមានអាយុ80ឆ្នាំ90ឆ្នាំឬ100ឆ្នាំដែលចាស់ក្រំគ្រាមានឆ្អឹងជំនីកោងដូចជាបង្កង់ផ្ទះមានកាយកោងកាន់ឈើច្រត់ដើរញ័ររន្ធត់ក្តៅអន្ទះសាមានវ័យជ្រុលហួសហើយធ្មេញបាក់សក់ស្កូវក្បាលឆក់ក្បាលទំពេកស្បែកជ្រីវជ្រួញខ្លួនសៅមងទៅដោយប្រជ្រុយក្នុងមនុស្សលោកនោះទេឬអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គបានឃើញព្រះយមរាជសួរថាណែអ្នកដ៏ចម្រើនកាលអ្នកឯងដឹងក្តីរហូតដល់ចាស់តើបានគិតទេថាអាត្មាអញមានសេចក្តីចាស់ក្រំគ្រាជាធម្មតាមិនកន្លងនៅសេចក្តីចាស់ទៅបានឡើយដូច្នេះអាត្មាអញគួរតែធ្វើអំពើល្អដោយកាយវាចាចិត្តដើម្បីជាហេតុឲ្យរួចផុតអំពីសេចក្តីចាស់ជារាដូច្នេះដែរឬទេអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានគិតឃើញដូច្នោះទេខ្ញុំព្រះអង្គជាមនុស្សមានសេចក្តីប្រមាទពេលនោះព្រះយមរាជបានពន្យល់បុរសឬស្ត្រីនោះថាមនាលអ្នកដ៏ចម្រើនព្រោះតែសេចក្តីប្រមាទបានជាអ្នកឯងមិនបានធ្វើអំពើល្អដោយកាយវាចាចិត្តអើអ្នកដ៏ចម្រើនបើអ្នកឯងមានសេចក្តីប្រមាទយ៉ាងណាពួកនិរិយបាលនឹងធ្វើអ្នកឯងយ៉ាងនោះវិញត្បិតបាបកម្មរបស់អ្នកឯងនោះមិនមែនមេដាបិតាជាដើមធ្វើឲ្យទេឯបាបកម្មនោះគឺអ្នកធ្វើដោយខ្លួនឯងអ្នកឯងនឹងត្រូវទទួលវិបាកកម្មនោះវិញលុះព្រះយមរាជសួរក្នុងទេវទូតទី2និងបុរសឬស្ត្រីនោះហើយទើបសួរក្នុងទេវទូតទី3ថាណែអ្នកដ៏ចម្រើនអ្នកឯងមិនបានឃើញទេវទូតទី3ដែលកើតប្រកបក្នុងមនុស្សលោកទេឬអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានឃើញទេព្រះយមរាជសួរថាណែអ្នកដ៏ចម្រើនអ្នកឯងមិនបានឃើញស្ត្រីឬបុរសដែលមានជំងឺដល់នៅសេចក្តីលំបាកឈឺធ្ងន់ដេកត្រាំទឹកម៉ូតនិងលាមករបស់ខ្លួនទាល់តែមានអ្នកដតីគ្រាទើបក្រោករួចមានអ្នកដតីគ្រាទើបចូលមកបានក្នុងមនុស្សលោកនោះទេឬអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គបានឃើញព្រះយមរាជសួរថាណែអ្នកដ៏ចម្រើនកាលអ្នកឯងដឹងក្តីរហូតដល់ចាស់តើបានគិតទេថាអាត្មាអញមានជំងឺជាធម្មតាមិនកន្លងជំងឺទៅបានឡើយដូច្នេះអាត្មាអញគួរតែធ្វើនៅអំពើល្អដោយកាយវាចាចិត្តដើម្បីជាហេតុឲ្យរួចផុតអំពីសេចក្តីឈឺចាប់ដូច្នោះដែរឬទេអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានគិតឃើញដូច្នោះទេខ្ញុំព្រះអង្គជាមនុស្សមានសេចក្តីប្រមាទព្រះយមរាជបានពន្យល់បុរសឬស្ត្រីនោះថាមនាលអ្នកដ៏ចម្រើនព្រោះតែសេចក្តីប្រមាទបានជាអ្នកឯងមិនបានធ្វើអំពើល្អដោយកាយវាចាចិត្តអើអ្នកដ៏ចម្រើនបើអ្នកឯងមានសេចក្តីប្រមាទយ៉ាងណាពួកនិរិយបាលនឹងធ្វើអ្នកឯងយ៉ាងនោះវិញត្បិតបាបកម្មរបស់អ្នកឯងនោះមិនមែនមេដាបិតាជាដើមធ្វើឲ្យទេឯបាបកម្មនោះគឺអ្នកធ្វើដោយខ្លួនឯងអ្នកឯងត្រូវទទួលវិបាកនៃបាបកម្មនោះវិញលុះព្រះយមរាជសួរក្នុងទេវទូតទី3និងបុរសឬស្ត្រីនោះរួចហើយទើបសួរក្នុងទេវទូតទី4ថាណែអ្នកដ៏ចម្រើនអ្នកឯងមិនបានឃើញទេវទូតទី4ដែលកើតប្រកបក្នុងមនុស្សលោកទេឬអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានឃើញទេព្រះយមរាជសួរថាណែអ្នកដ៏ចម្រើនចុះអ្នកឯងមិនបានឃើញព្រះរាជាទាំងឡាយកាលចាប់ចោលប្រព្រឹត្តអាក្រក់ហើយត្រាស់បង្គាប់ឲ្យធ្វើកម្មករផ្សេងផ្សេងគឺឲ្យវាយដោយរំពាត់ខ្លះវាយដោយផ្ដៅខ្លះវាយដោយដំបងខ្លីខ្លះកាត់ដៃខ្លះកាត់ជើងខ្លះកាត់ទាំងដៃទាំងជើងខ្លះកាត់ស្លឹកត្រចៀកខ្លះកាត់ច្រមុះខ្លះកាត់ទាំងស្លឹកត្រចៀកទាំងច្រមុះខ្លះធ្វើដូចជាឆ្នាំងដាក់ទឹកជ្រក់ខ្លះធ្វើក្បាលឲ្យរលីងដូចជាសម្បកសាំងខ្លះធ្វើដូចមាត់រាហ៊ូខ្លះធ្វើខ្លួនមនុស្សដូចជាផ្កាភ្លើងខ្លះដុតដៃខ្លះធ្វើដូចជាពន្លាត់ស្បែកពពែខ្លះធ្វើដូចជាស្លៀកសម្ពួតសម្បកឈើខ្លះធ្វើដូចជាជើងសត្វទ្រាយខ្លះធ្ពក់មាត់ដោយសន្ទូចខ្លះ ធ្វើឲ្យខូចសរីរៈប្រមាណប៉ុនកហបណៈមួយកហបណៈមួយខ្លះយកទឹកផ្សារស្រោចខ្លះធ្វើដូចជាបង្វិលជើងគល់ឬសសគោលខ្លះធ្វើដូចជាកណ្ដាប់ចំបើងខ្លះស្រោចប្រេងក្តៅខ្លះឲ្យឆ្កែខំខ្លះឲ្យដេកផ្ងាលើឈើអណ្ដោតទាំងរស់ខ្លះឲ្យកាត់ក្បាលដោយដាវខ្លះដូច្នេះដែរឬទេអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គបានឃើញព្រះយមរាជសួរថាណែអ្នកដ៏ចម្រើនកាលអ្នកឯងដឹងក្តីរហូតដល់ចាស់តើបានគិតទេថាអ្នកណាធ្វើបាបកម្មទាំងឡាយអ្នកនោះគេនឹងធ្វើបាបកម្មផ្សេងផ្សេងយ៉ាងនេះវិញក្នុងបច្ចុប្បន្ននេះឯងនឹងបាច់និយាយថ្វីក្នុងបរលោកបើដូច្នោះអាត្មាអញគួរតែធ្វើអំពើល្អដោយកាយវាចាចិត្តដើម្បីជាហេតុឲ្យរួចផុតអំពីទណ្ឌកម្មទាំងនោះដូច្នេះដែរឬទេអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានគិតឃើញដូច្នោះទេខ្ញុំព្រះអង្គជាមនុស្សមានសេចក្តីប្រមាទព្រះយមរាជបានពន្យល់បុរសឬស្ត្រីនោះថាមនាលអ្នកដ៏ចម្រើនព្រោះតែសេចក្តីប្រមាទបានជាអ្នកឯងមិនបានធ្វើអំពើល្អដោយកាយវាចាចិត្តអើអ្នកដ៏ចម្រើនបើអ្នកឯងមានសេចក្តីប្រមាទយ៉ាងណាពួកនិរិយាបាលនឹងធ្វើអ្នកឯងយ៉ាងនោះវិញត្បិតបាបកម្មរបស់អ្នកឯងនោះមិនមែនមេដាបិតាជាដើមធ្វើឲ្យទេឯបាបកម្មនោះអ្នកធ្វើដោយខ្លួនឯងអ្នកឯងនឹងត្រូវទទួលវិបាកកម្មនោះវិញលុះព្រះយមរាជសួរនៅទេវទូតទី4និងបុរសឬស្ត្រីនោះរួចហើយទើបសួរនៅទេវទូតទី5ថាណែអ្នកដ៏ចម្រើនអ្នកឯងមិនបានឃើញទេវទូតទី5ដែលកើតប្រកបក្នុងមនុស្សលោកទេឬអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានឃើញទេព្រះយមរាជសួរថាណែអ្នកដ៏ចម្រើនចុះអ្នកឯងមិនបានឃើញស្ត្រីឬបុរសដែលស្លាប់អស់មួយថ្ងៃឬស្លាប់អស់2ថ្ងៃឬស្លាប់អស់3ថ្ងៃកំពុងហើមប៉ោងមានពណ៌ខៀវភាគច្រើនមានខ្ទុះហូរចេញតាមទ្វារផ្សេងផ្សេងទេឬអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គបានឃើញព្រះយមរាជសួរថាណែអ្នកដ៏ចម្រើនកាលអ្នកឯងដឹងក្តីរហូតដល់ចាស់តើបានគិតទេថាអាត្មាអញមានសេចក្តីស្លាប់ជាធម្មតាមិនកន្លងសេចក្តីស្លាប់ទៅបានឡើយបើដូច្នេះគួរតែអាត្មាអញធ្វើអំពើល្អដោយកាយវាចាចិត្តដើម្បីជាហេតុឲ្យរួចផុតអំពីសេចក្តីស្លាប់ដូច្នេះដែរឬទេអ្នកនោះក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គមិនបានគិតឃើញដូច្នោះទេខ្ញុំព្រះអង្គជាមនុស្សមានសេចក្តីប្រមាទព្រះយមរាជបានពន្យល់បុរសឬស្ត្រីនោះថាមនាលអ្នកដ៏ចម្រើនព្រោះតែសេចក្តីប្រមាទបានជាអ្នកឯងមិនបានធ្វើអំពើល្អដោយកាយវាចាចិត្តអើអ្នកដ៏ចម្រើនបើអ្នកឯងមានសេចក្តីប្រមាទយ៉ាងណាពួកនិរិយាបាលនឹងធ្វើអ្នកឯងយ៉ាងនោះវិញត្បិតបាបកម្មរបស់អ្នកឯងនោះមិនមែនមេដាបិតាមិនមែនបងប្អូនប្រុសបងប្អូនស្រីមិនមែនពួកមិត្តអាមាត្យមិនមែនពួកញាតិសាលោហិតមិនមែនពួកសមណព្រាហ្មណ៍ឬទេវតាទាំងឡាយធ្វើឲ្យទេឯបាបកម្មនោះអ្នកឯងធ្វើដោយខ្លួនឯងអ្នកឯងនឹងត្រូវទទួលវិបាកកម្មនោះវិញព្រះយមរាជសាកសួរក្នុងទេវទូតទី5និងបុរសឬស្ត្រីនោះរួចហើយទើបទ្រង់នៅស្ងៀមព្រះយមរាជទ្រង់មានមេត្តាករុណាដល់សត្វនរកច្រើនណាស់មិនមែនជាអ្នកធ្វើទារុណកម្មសត្វនរកទេគឺគ្រាន់តែជាអ្នកវិនិច្ឆ័យកាត់ក្តីឲ្យសត្វនរកប៉ុណ្ណោះឯអ្នកធ្វើទារុណកម្មសត្វនរកគឺពួកនិរិយាបាលដូច្នេះហើយបានជាទ្រង់សួរអំពីទេវទូត5ប្រការរួចហើយទ្រង់នៅស្ងៀមដើម្បីត្រេះរិះមើលថាតើសត្វនរកនេះកាលនៅមនុស្សលោកបានធ្វើកុសលហើយឧទ្ទិសមកឲ្យព្រះអង្គទេបើសត្វនេះបានធ្វើបុណ្យហើយឧទ្ទិសកុសលមកឲ្យព្រះអង្គដែរប៉ុន្តែឥឡូវនេះសត្វនរកឆ្លើយមិនបានដូច្នេះទ្រង់ក៏ជួយដាស់តឿនឲ្យសត្វនេះរលឹកដល់កុសលរបស់ខ្លួនថាអ្នកបានធ្វើកុសលយ៉ាងនេះយ៉ាងនេះដែរបើសត្វនេះរលឹកឃើញហើយត្រេកអរក្នុងកុសលរបស់ខ្លួននោះក៏នឹងរួចផុតអំពីនរកហើយទៅកើតជាទេវតាភ្លាមប៉ុន្តែបើព្រះយមរាជត្រួតមើលទៅមិនឃើញថាសត្វនេះបានធ្វើកុសលហើយឧទ្ទិសមកឲ្យព្រះអង្គទេទើបទ្រង់ត្រេះរិះថាសត្វនេះនឹងសោយទុក្ខព្រោះកម្មរបស់ខ្លួនហើយទ្រង់ក៏នៅស្ងៀមសត្វខ្លះព្រះយមរាជសួរពីទេវទូត5សត្វខ្លះមិនសួរទេវទូត5ទេសត្វដែលធ្វើបាបកម្មធ្ងន់ត្រូវទៅកើតក្នុងនរកតែម្ដងព្រះយមរាជមិនបានសួរក្នុងទេវទូតទេឯសត្វដែលធ្វើបាបកម្មស្រាលត្រូវព្រះយមរាជសួរពីទេវទូត5រឿងនេះដូចគ្នានឹងរាជបុរសដែលចាប់ចោលបានព្រមទាំងទ្រព្យជាភស្តុតាងហើយយកមកដាក់ទោសតែម្ដងមិនបានជំនុំជម្រះទេឯចោលណាដែលចាប់បានល្មមនឹងសាកសួរក៏យកទៅសាលាវិនិច្ឆ័យដើម្បីសាកសួរពិតមែនសត្វដែលធ្វើបាបកម្មស្រាលជួនកាលនឹកឃើញដោយខ្លួនឯងជួនកាលទាល់តែមានគេជួយរំលឹកទើបនឹកឃើញឯសត្វដែលនឹកមិនឃើញដោយខ្លួនឯងព្រះយមរាជតែងតែសួរនៅទេវទូតទាំង5ក្នុងទេវទូត5នោះសត្វខ្លះនឹកឃើញត្រង់ទេវទូតទី1 ខ្លះនឹកឃើញត្រង់ទេវទូតទី2ឬទី3ជាដើមបើសត្វណាឆ្លើយក្នុងទេវទូត5បានតែមួយខក៏ដោយក៏រួចអំពីនរកនោះហើយទៅកើតជាទេវតាភ្លាមប៉ុន្តែបើសត្វណាឆ្លើយក្នុងទេវទូត5មិនបានទេពួកនិរិយបាលក៏ធ្វើកម្មករឈ្មោះបញ្ចពិតថពន្ធគឺចំណែក5ប្រការចំពោះសត្វនរកនោះគឺផ្ដេកសត្វនរកនោះហើយដំដៃគោលក្តៅត្រង់ដៃខាងស្ដាំមួយត្រង់ដៃឆ្វេងមួយដំត្រង់ជើងខាងស្ដាំមួយដំត្រង់ជើងខាងឆ្វេងមួយដំត្រង់កណ្ដាលដើមទ្រូងមួយសត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សាក្នុងទីនោះបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះលុះពួកនិរិយបាលចាប់ផ្ដេកសត្វនរកនោះហើយទើបចាំងដោយដឹងហើយក៏ចាប់យកជើងឡើងលើយកក្បាលចុះក្រោមហើយច្រាស់ដោយកំបិតព្រាពួកនិរិយបាលទឹមសត្វនរកនោះនឹងរត់ហើយបរទៅមកលើផែនដីដែលក្តៅភ្លើងកំពុងឆេះសន្ធោសន្ធៅពួកនិរិយបាលប្រើសត្វនរកនោះឲ្យឡើងភ្នំឲ្យចុះអំពីភ្នំរងើកភ្លើងដ៏ធំដែលកំពុងឆេះសន្ធោសន្ធៅពួកនិរិយបាលចាប់សត្វនរកនោះយកជើងឡើងលើយកក្បាលចុះក្រោមហើយទម្លាក់ទៅក្នុងខ្ទះទួងដែងដ៏ក្តៅដែលភ្លើងកំពុងឆេះសន្ធោសន្ធៅសត្វនរកក៏ឆេះនឹងកំសួលពពុះក្នុងខ្ទះទួងដែងនោះកាលសត្វនរកនោះឆេះនឹងកំសួលពពុះក្នុងខ្ទះទួងដែងនោះជួនកាលអណ្ដែតឡើងលើម្ដងជួនកាលលិចចុះក្រោមម្ដងជួនកាលអណ្ដែតទៅទទឹងម្ដងសត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សាក្នុងខ្ទះទួងដែងនោះបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះពួកនិរិយបាលចាប់សត្វនរកនោះបោះទៅក្នុងមហានរកមហានរកនោះមាន4ជ្រុងមានទ្វារ4មានរបងដែកព័ទ្ធជុំវិញប្រកបដោយគម្របដែកផ្ទៃដីខាងក្រោមនៃមហានរកនោះសុទ្ធតែដែកមានភ្លើងឆេះផ្សាយទៅ100យោជន៍ដោយជុំវិញតាំងនៅសពសពកាលមហានរកនោះឯងមានអណ្ដាតភ្លើងឆេះពីជញ្ជាំងខាងកើតឆាបដល់ជញ្ជាំងខាងលិចឆេះពីជញ្ជាំងខាងលិចឆាបដល់ជញ្ជាំងខាងកើតឆេះពីជញ្ជាំងខាងជើងឆាបដល់ជញ្ជាំងខាងត្បូងឆេះពីជញ្ជាំងខាងត្បូងឆាបដល់ជញ្ជាំងខាងជើងឆេះពីខាងក្រោមឆាបដល់ខាងលើឆេះពីខាងលើឆាបដល់ខាងក្រោមសត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សាក្នុងមហានរកនោះបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះដែរលុះកន្លងទៅកាលវែងឆ្ងាយម្ដងម្ដងពួកនិរិយបាលបើកទ្វារខាងកើតជួនកាលបើកទ្វារខាងលិចជួនកាលបើកទ្វារខាងជើងជួនកាលក៏បើកទ្វារខាងត្បូងនៃមហានរកនោះសត្វនរកនោះក៏ស្ទុះទៅត្រង់ទ្វារនោះយ៉ាងរហ័សកាលដែលសត្វនរកនោះស្ទុះទៅដោយសន្ទុះយ៉ាងរហ័សភ្លើងក៏ឆេះស្បែកខាងក្រៅផងឆេះស្បែកក្នុងផងឆេះសាច់ផងឆេះសរសៃផងឆេះឆ្អឹងផងហុយផ្សែងទ្រលោមឡើងកាលលើកជើងរត់ទៅភ្លើងនៅតាមឆេះដូច្នោះឯងកាលសត្វនរកនោះនៅក្នុងទីនោះជាច្រើនឆ្នាំនិរិយបាលក៏បិទទ្វារវិញសត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សាក្នុងមហានរកនោះបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះលុះសត្វនរកទាំងឡាយរួចផុតពីមហានរកហើយបើអកុសលកម្មនៅមិនទាន់អស់ត្រូវទៅសោយទុក្ខក្នុងគូថនរកគឺនរកពេញហៀទៅដោយលាមកស្អុយតាំងនៅបន្ទាប់គ្នានឹងមហានរកនោះឯងសត្វនរកធ្លាក់ទៅក្នុងគូថនរកនោះក្នុងគូថនរកនោះមានសត្វមាត់ស្រួចដូចមជុលក៏គេស្បែកក្រៅលុះក៏គេស្បែកក្រៅហើយក៏គេស្បែកក្នុងលុះក៏គេស្បែកក្នុងហើយក៏គេសាច់លុះក៏គេសាច់ហើយក៏គេសរសៃលុះក៏គេសរសៃហើយក៏គេឆ្អឹងលុះក៏គេឆ្អឹងហើយទើបខំស៊ីខួរក្នុងឆ្អឹងសត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សាបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះក្នុងនិមិរាជាដកសម្ដែងថាអ្នកបៀតបៀនកល្យាណមិត្តនិងបៀតបៀនអ្នកដទៃក៏ធ្លាក់នរកនេះដែរលោកសត្វនរកទាំងឡាយរួចផុតអំពីគូថនរកហើយបើអកុសលកម្មនៅមិនទាន់អស់ត្រូវទៅសោយទុក្ខក្នុងកុកកលនរកគឺនរកពេញទៅដោយផេះក្តៅតាំងនៅបន្ទាប់គ្នានឹងគូថនរកនោះឯងសត្វនរកនោះធ្លាក់ទៅក្នុងកុកកលនរករងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សាបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះលោកសត្វនរកទាំងឡាយរួចផុតអំពីកុកលនរកនោះហើយបើអកុសលកម្មនៅមិនទាន់អស់ត្រូវទៅសោយទុក្ខក្នុងសិម្បលីវននរកគឺនរកព្រៃរកាដ៏ធំខ្ពស់មួយយោជន៍មានបន្លាវែង16ធ្នាប់ភ្លើងឆេះភ្លឺច្រាលសន្ធោសន្ធៅតាំងនៅបន្ទាប់គ្នានឹងកុកលនរកនោះឯងពួកនិរិយបាលប្រើសត្វនរកនោះឲ្យឡើងឲ្យចុះពីដើមរកា សត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សាលើដើមរកានោះបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះនៅក្នុងសង្កិច្ចជាដកពោលថាបុរសឬស្ត្រីយកប្តីប្រពន្ធគេស្លាប់ហើយរមែងធ្លាក់នរកនេះបន្ទាប់មកទៅសោយទុកក្នុងលោហៈគម្ពីរនរកដែលមានទឹកទងដែងក្តៅដូចភ្លើងក្នុងនិមិរាជាដកក៏សម្ដែងថាអ្នកមានមិច្ឆាទិដ្ឋិ10យ៉ាងគឺការឲ្យទានមិនបានផលការបូជាមិនបានផលជាដើមក៏ធ្លាក់ក្នុងនរកនេះដែរនិងស្ត្រីខ្លះយកប្តីគេស្លាប់ហើយទៅធ្លាក់ក្នុងសង្ឃាតនរកក៏មានបុរសខ្លះយកប្រពន្ធគេស្លាប់ហើយទៅធ្លាក់ក្នុងអង្គារកាសុនរកគឺនរករណ្ដៅរងើកភ្លើងក៏មានលុះសត្វនរកទាំងឡាយរួចផុតអំពីសិម្បលីវណនរកហើយបើអកុសលកម្មនៅមិនទាន់អស់ត្រូវទៅសោយទុកក្នុងអសិបតវននរកគឺនរកព្រៃស្មៅសសិតមានស្លឹកជាដាវតាំងនៅបន្ទាប់គ្នានឹងនរកព្រៃរកានោះឯងសត្វនរកនោះចូលទៅក្នុងព្រៃស្មៅសសិតនោះត្រូវខ្យល់បក់ស្លឹកសសិតដែលជាដាវនោះធ្លាក់មកកាត់ដៃកាត់ជើងកាត់ទាំងដៃទាំងជើងកាត់ស្លឹកត្រចៀកកាត់ច្រមុះកាត់ទាំងស្លឹកត្រចៀកកាត់ទាំងច្រមុះរបស់សត្វនរកនោះសត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សានៅក្នុងព្រៃសសិតនោះបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះលោកសត្វនរកទាំងឡាយរួចផុតអំពីអសិបតវននរកហើយបើអកុសលកម្មនៅមិនទាន់អស់ត្រូវទៅសោយទុកក្នុងវេទនីនរកគឺនរកស្ទឹងទឹកប្រៃឬស្ទឹងទឹកផ្សារដ៏ធំតាំងនៅបន្ទាប់ពីនរកព្រៃស្មៅសសិតនោះឯងសត្វនរកនោះជួនកាលអណ្ដែតទៅបណ្ដោយខ្សែទឹកជួនកាលអណ្ដែតច្រាស់ខ្សែទឹកជួនកាលអណ្ដែតទាំងបណ្ដោយទាំងច្រាស់ខ្សែទឹកក្នុងស្ទឹងនោះសត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សានៅក្នុងស្ទឹងនោះបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះនៅក្នុងសង្កិច្ចជាដកពោលថាស្ត្រីសម្លាប់កូនក្នុងផ្ទៃស្លាប់ហើយរមែងមកកើតក្នុងវេទនីនរកនេះឯងក្នុងនិមិរាជាដកសម្ដែងថាអ្នកមានអំណាចបៀតបៀនអ្នកមានកម្លាំងខ្សោយលុះស្លាប់ហើយរមែងធ្លាក់ក្នុងនរកនេះដែរពួកនិរិយបាលយកសន្ទូចស្ទូចសត្វនរកនោះវាត់ឡើងមកលើគោកហើយសួរយ៉ាងនេះថាណែសត្វនរកអ្នកឯងចង់បានអ្វីសត្វនរកនោះឆ្លើយថាបបិទ្ធលោកដ៏ចម្រើនខ្ញុំឃ្លានអាហារពួកនិរិយបាលក៏យកកង្វេដែកក្តៅដែលភ្លើងកំពុងឆេះសន្ធោសន្ធៅមកបើកមាត់សត្វនរកនោះហើយញាត់ដុំទងដែងដ៏ក្តៅដែលភ្លើងកំពុងឆេះភ្លឺច្រាលសន្ធោសន្ធៅទៅក្នុងមាត់ដុំទងដែងនោះក៏ឆេះបបោមាត់ឆេះមាត់ឆេះបំពង់កឆេះពោះនាំយកទាំងពោះវៀនធំពោះវៀនតូចរបស់សត្វនរកនោះចេញមកខាងក្រៅសត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សានៅក្នុងនរកនោះបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យស្លាប់ត្រឹមនោះពួកនិរិយបាលសួរសត្វនរកនោះថាណែសត្វនរកណែឯងចង់បានអ្វីសត្វនរកឆ្លើយថាបបិទ្ធលោកដ៏ចម្រើនខ្ញុំស្រេកទឹកណាស់ពួកនិរិយបាលយកកង្វេដែកដ៏ក្តៅដែលភ្លើងកំពុងឆេះសន្ធោសន្ធៅមកបើកមាត់សត្វនរកនោះហើយបង្អកទឹកទងដែងដ៏ក្តៅដែលភ្លើងកំពុងឆេះទៅក្នុងមាត់ទឹកទងដែងនោះក៏ឆេះបបោមាត់ឆេះមាត់ឆេះបំពង់កឆេះពោះនាំយកពោះវៀនធំពោះវៀនតូចរបស់សត្វនរកនោះចេញមកខាងក្រៅសត្វនរកនោះរងទុក្ខវេទនាខ្លាំងក្លាខ្លោចផ្សានៅក្នុងនរកនោះបើបាបកម្មមិនទាន់អស់ត្រឹមណាកម្មក៏ចិញ្ចឹមរក្សាមិនឲ្យសត្វនរកនោះស្លាប់ត្រឹមនោះពួកនិរិយបាលចាប់សត្វនរកនោះបោះទម្លាក់ទៅក្នុងមហានរកវិញរឿងធ្លាប់មានមកហើយគឺព្រះយមរាជមានសេចក្តីត្រេះរិះដូច្នេះថាសត្វទាំងឡាយណាធ្វើបាបកម្មក្នុងមនុស្សលោកសត្វនោះរមែងត្រូវគេធ្វើកម្មករផ្សេងផ្សេងមានសភាពយ៉ាងនេះឯងអោណអាត្មាអញសូមឲ្យបានអត្តភាពជាមនុស្សឲ្យទាន់ព្រះអរហន្តសម្មាសម្ពុទ្ធត្រាស់ដឹងក្នុងលោកសូមឲ្យអាត្មាអញចូលទៅអង្គុយជិតព្រះដ៏មានព្រះភិក្ខអង្គនោះបើព្រះមានព្រះភិក្ខអង្គនោះសម្ដែងធម៌ប្រោសអាត្មាអញសូមឲ្យអាត្មាអញយល់ច្បាស់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធអង្គនោះរឿងក្នុងនរកនេះព្រះសាស្តាទ្រង់សម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតមិនបានស្ដាប់រឿងនេះពីសមណៈព្រាហ្មណ៍ឬអ្នកដទៃណាម្នាក់ហើយនាំមកសម្ដែងទេគឺតថាគតសម្ដែងរឿងដែលតថាគតដឹងដោយខ្លួនឯងឃើញដោយខ្លួនឯងយល់ដោយខ្លួនឯងប៉ុណ្ណោះតទៅនេះនឹងសម្ដែងអំពីផ្លូវដែលនាំសត្វទៅកើតជាប្រេតគឺលោភៈសត្វទាំងឡាយដែលស្លាប់ទៅហើយហៅថាបេតៈឬប្រេតទាំងអស់ប៉ុន្តែក្នុងទីនេះសម្ដែងពីសត្វដែលកើតជាប្រេតតទៅនេះនឹងសម្ដែងប្រេតដែលមាននៅក្នុងលក្ខណៈសង្យុត្តព្រះបាលីប្រេត12ពួកគឺ1វន្តាសប្រេតប្រេតដែលបរិភោគទឹកមាត់ស្លេះ និងកំអួតជាអាហារ2កុណបាសប្រែតប្រែតដែលបរិភោគសាកសពមនុស្សឬសត្វជាអាហារ3គូថខាតកៈប្រែតប្រែតដែលបរិភោគលាមកជាអាហារ4អគិជាលមុខប្រែតប្រែតដែលមានភ្លើងឆេះនៅក្នុងមាត់រហូតទៅ5សូជិមុខប្រែតប្រែតដែលមានមាត់ប៉ុនមជុល6តណ្ហតិតប្រែតប្រែតដែលត្រូវតណ្ហាបៀតបៀនឲ្យឃ្លានអាហារឲ្យស្រេកទឹករហូត7សុនិជាមកៈប្រែតប្រែតដែលមានរូបរាងខ្មៅដូចជាដង្គត់ត្រូវភ្លើងឆេះ8សត្វថង្គប្រែតប្រែតដែលមានក្រចកដៃក្រចកជើងវែងហើយមុតដូចកំបិត9បបតង្គប្រែតប្រែតដែលមានរាងកាយខ្ពស់ធំប៉ុនភ្នំ10អចករង្គប្រែតប្រែតដែលមានរាងកាយដូចពស់ថ្លាន់11វិមាននិកប្រែតប្រែតដែលត្រូវសោយទុកនៅពេលថ្ងៃដល់ពេលយប់បានទៅសោយសុខក្នុងវិមាន12មហិតិកប្រែតប្រែតដែលមានឫទ្ធិខ្លាំងប្រែត4ពួកមានក្នុងបេតវត្ថុនិងអត្ថកថាគឺ1ប្រតតោបជីវិកប្រែតប្រែតដែលចិញ្ចឹមជីវិតដោយអាស្រ័យអាហារដែលគេធ្វើបុណ្យឧទ្ទិសទៅឲ្យប្រែតនេះឯងដែលយើងធ្វើបុណ្យឧទ្ទិសកុសលទៅឲ្យហើយបានទទួល2ខុបពិបាសិកប្រែតប្រែតដែលត្រូវបៀតបៀនដោយការអត់អាហារអត់ទឹក3និជាមតណ្ហិកប្រែតប្រែតដែលត្រូវភ្លើងឆេះឲ្យក្តៅជានិច្ច4កាលកញ្ជីកប្រែតជាឈ្មោះនៃអសុរៈដែលកើតជាប្រែតប្រែតនេះមានរាងកាយខ្ពស់ហើយមិនសូវមានកម្លាំងព្រោះមានសាច់ឈាមតិចភ្នែកលៀនដូចជាភ្នែកក្តាមមានពណ៌ដូចជាស្លឹកឈើងាប់មានមាត់ប៉ុនមជុលនៅចំកណ្ដាលក្បាលប្រែត20ពួកទៀតដែលមាននៅក្នុងព្រះវិន័យនិងក្នុងលក្ខណៈសង្យុត្តគឺ1អធិសង្ឃសិកប្រែតប្រែតដែលមានឆ្អឹងជាប់គ្នាជាកំណាត់កំណាត់តែឥតមានសាច់2មង្សបេសិកប្រែតប្រែតដែលមានសាច់ជាចំណិតចំណិតតែឥតមានឆ្អឹង3មង្សបណ្ឌប្រែតប្រែតដែលមានសាច់ជាដុំដុំ4និច្ឆវិបរិសប្រែតប្រែតដែលឥតមានស្បែក5អសិលោមប្រែតប្រែតដែលមានរោមជាដាវ6សតិលោមប្រែតប្រែតដែលមានរោមជាស្ន7អសុលោមប្រែតប្រែតដែលមានរោមវែងដូចជាកូនស8សូជិលោមប្រែតប្រែតដែលមានរោមដូចមជុល9ទុតិយសូជិលោមប្រែតប្រែតដែលមានរោមដូចមជុលប្រភេទទី2 10កំភណ្ឌប្រែតប្រែតដែលមានអណ្ឌៈធំ11គូថកោបនិមុខប្រែតប្រែតដែលលិចទៅក្នុងលាមក12គូថខាតកប្រែតប្រែតដែលបរិភោគលាមកជាអាហារ13និច្ឆវិតកប្រែតប្រែតស្ត្រីដែលឥតមានរោម14ទុក្ខន្ធប្រែតប្រែតដែលមានក្លិនស្អុយ15អូគិលីនីប្រែតប្រែតដែលមានរាងកាយដូចជារងើកភ្លើង16អសីសប្រែតប្រែតដែលឥតមានក្បាល17ភិក្ខុប្រែតប្រែតដែលមានរូបរាងសន្តានដូចជាភិក្ខុ18ភិក្ខុនីប្រែតប្រែតដែលមានរូបរាងសន្តានដូចជាភិក្ខុនី19សិក្ខមានប្រែតប្រែតដែលមានរូបរាងសន្តានដូចជាសិក្ខមានា20សាមណេរប្រែតប្រែតដែលមានរូបរាងសន្តានដូចសាមណេរ21សាមណេរីប្រែតប្រែតដែលមានរូបរាងសន្តានដូចជាសាមណេរីប្រែតដែលសម្ដែងក្នុងធម្មបទអត្ថកថាគឺប្រែតពស់មានរាងកាយវែង25យោជន៍និងប្រែតក្អែកមានរាងកាយធំ25យោជន៍សត្វអរុឬប្រែតខ្លះបានអាស្រ័យនៅក្នុងមនុស្សលោកនេះឯងគឺនៅក្បែរផ្ទះនៅតាមភ្នំឬព្រៃជាដើមសត្វទាំងនេះជាអបបាទិកកំណើតគឺកើតផុសឡើងធំភ្លាមជាកាយល្អិតភ្នែកធម្មតាមើលមិនឃើញទេភ្នែកទឹកទៅមើលឃើញព្រោះសត្វទាំងនោះមានរូបរាងសន្តានអាហារគឺកើតអំពីកម្មឯមនុស្សឬសត្វតិរិឆានក៏កើតអំពីកម្មដូចគ្នាប៉ុន្តែមានកាយក្រោធក្រៀតព្រោះបរិភោគអាហារដូចជាបាយបន្លែត្រីសាច់ជាដើមសុទ្ធតែកើតអំពីធាតុក្រោធក្រៀតគឺធាតុដីទឹកភ្លើងខ្យល់ទើបមើលឃើញនឹងភ្នែកធម្មតាបានសត្វទាំងនេះគឺទេវតាមនុស្សសត្វតិរិឆានអសុរកាយប្រែតប្រភេទខ្លះនិងនរកទាំងនេះមិនអាចទទួលកុសលដែលពួកញាតិធ្វើបុណ្យឧទ្ទិសទៅឲ្យបានទេព្រោះសត្វទាំងនោះនៅឆ្ងាយពីមនុស្សលោកម្យ៉ាងទៀតសត្វទាំងនោះមានអាហារប្រចាំជីវិតរបស់គេហើយទើបមិនត្រូវការអាហារដែលពួកញាតិធ្វើបុណ្យឧទ្ទិសទៅឲ្យទេសត្វខ្លះគ្រាន់តែដឹងថាពួកញាតិបានឧទ្ទិសកុសលទៅឲ្យប៉ុន្តែមិនអាចទទួលផលនៃទាននោះបានទេឯសត្វដែលទទួលផលនៃទានពីញាតិឧទ្ទិសទៅឲ្យបានមានតែបរតតុបជីវកប្រែតមួយពួកគាត់ប៉ុណ្ណោះព្រោះប្រែតនេះមានទោសស្រាលជាងគេ ហើយអាស្រ័យនៅក្នុងមនុស្សលោកនេះឯងព្រោះមុននឹងស្លាប់ចិត្តជាប់ជំពាក់ប្រពន្ធកូនផ្ទះសម្បែងទ្រព្យសម្បត្តិលុះស្លាប់ទៅភាកច្រើនមកកើតជាប្រេតពួកនេះឯងជួនកាលក៏មកប្រកាសឲ្យឃើញដើម្បីបន្លាចកុំឲ្យយើងទៅយករបស់ដែលគេហួងហែងឬក៏មកសុំឲ្យយើងធ្វើបុណ្យបញ្ជូនទៅឲ្យព្រោះប្រេតនេះឥតមានអាហារប្រចាំជីវិតទេអាហាររបស់គេក៏គឺផលនៃទានដែលញាតិធ្វើបុណ្យឧទ្ទិសទៅឲ្យបើឥតមានញាតិធ្វើបុណ្យឧទ្ទិសទៅឲ្យទេក៏អត់អាហាររហូតទៅប្រេតនេះឯងដែលយើងហៅថាខ្មោចឬព្រាយបិសាចប៉ុន្តែសត្វពួកនេះកើតហើយគឺកើតជាប្រេតនោះឯងកុំយល់ខុសថាមនុស្សឬសត្វស្លាប់ហើយមិនទាន់កើតតាមពិតសត្វទាំងឡាយស្លាប់ហើយកម្មបាននាំទៅកើតភ្លាមប៉ុន្តែមិនដឹងថាកើតជាសត្វអ្វីខ្លះប៉ុណ្ណោះប្រតតុបជីវិកប្រេតដែលទទួលផលនៃទានបាននេះត្រូវប្រកបទៅដោយអង្គ3ទើបទទួលបានគឺ1វត្ថុទានបានមកដោយធម៌គឺមិនបានដោយការសម្លាប់គេឬលួចគេជាដើមទេវត្ថុទានដែលបានមកដោយធម៌ហើយយកទៅថ្វាយព្រះសង្ឃឬជូនអ្នកមានសិល2ម្ចាស់ដើមទានត្រូវឧទ្ទិសកុសលទៅឲ្យអ្នកស្លាប់ដោយខ្លួនឯង3ប្រេតនោះមករួងចាំអនុមោទនាយកនៅផលនៃទាននោះព្រមដោយអង្គ3យ៉ាងនេះទើបអ្នកស្លាប់នោះទទួលបានលុះប្រេតនោះទទួលផលនៃទានបានហើយក៏បានទៅកើតជាទេវតាភ្លាមនោះឯងរឿងរ៉ាវក្នុងនរកឬប្រេតនេះអ្នកខ្លះមិនជឿទេថាជារឿងបន្លាចឲ្យមនុស្សខ្លាចដើម្បីកុំឲ្យមនុស្សធ្វើបាបកម្មព្រោះឮថាមានសត្វនៅក្នុងភ្លើងមានខ្ទះលោហៈក្តៅមានដើមរកាបន្លាវែងៗជាដើមតាមពិតនរកឬប្រេតមានហើយដែលថាមានសត្វនៅក្នុងភ្លើងមានខ្ទះលោហៈមានដើមរកាបន្លាវែងជាដើមនោះគឺកម្មរបស់សត្វនរកនោះឯងបង្កើតឡើងមិនមែនមានអ្នកណាទៅបង្កើតឲ្យទេហើយកម្មនោះឯងជាអ្នកចិញ្ចឹមរក្សាមិនឲ្យសត្វនរកនោះស្លាប់ងាយៗគឺឲ្យសមនឹងកម្មដែលខ្លួនបានធ្វើកាលនៅក្នុងមនុស្សលោកបើនរកឬប្រេតមិនមានទេព្រះសាស្តាទ្រង់ក៏មិនយកមកសម្ដែងដែរឬថាព្រះអង្គសម្ដែងកុហកយើងយ៉ាងនោះឬពាក្យនេះមិនសមគួរនិយាយដូច្នេះទេបើយើងមិនជឿថានរកឬប្រេតមានបានន័យថាមិនជឿការត្រាស់ដឹងរបស់ព្រះដ៏មានព្រះភិក្ខទេហើយក្នុងរឿងទេវទូតសូត្រដែលនាំយកមកសម្ដែងនេះគឺព្រះសាស្តាជាអង្គសម្ដែងអាត្មាក៏នាំមកសម្ដែងបន្តទៀតតែប៉ុណ្ណោះនៅមានព្រះអរហន្តអង្គដទៃទៀតដែលមានឫទ្ធិដូចជាព្រះមោគលានជាដើមក៏បានឃើញសត្វនរកឬប្រេតនោះដែរ बुद्धं शरणं गच्छामि ស